សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនាយករងសម្តេចព្រះជគុណព្រះមេគុណព្រះអនុគុណព្រះចៅអធិការព្រះធរានុរៈគ្រប់ព្រះអង្គជាទីស្ការៈអាយ៉ាដាមគូម៉ាម៉ារូអ៊ូជីអគ្គរដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាអាយ៉ាដាមសេតម៉ាស្តូរ៉ាអគ្គរដ្ឋទូតបារាំងប្រចាំព្រះរាជាណាចក្រកម្ពុជាអាយ៉ាដាមលោកលំទាវអស់លោកលោកស្រីតំណាងប្រិមិត្តបរទេសទាំងអស់អាយ៉ាដាមលោកលំទាវអស់លោកលោកស្រីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកយាយលោកតាអស់លោកអ៊ំមានមីងបងប្អូនជនរួមជាតិដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំពិតជាមានការរីករាយដែលបានមកចូលរួមជាមួយសម្ដេចព្រះរាជគុណព្រះសង្ឃគ្រប់ព្រះអង្គដើម្បីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការរោងចក្រផលិតទឹកស្អាតនិរោធជំហានទី1នៅសង្កាត់និរោធខណ្ឌមេជីរាជធានីភ្នំពេញនេះខ្ញុំប្រកាសថាខ្ញុំពិតជាមានមោទនភាពដែលសារថ្ងៃនេះគឺជាលើកទី4ហើយដែលខ្ញុំប្រកាសថាខ្ញុំបានចូលរួមសម្ពោធនៅក្នុងការដ្ឋានធំធំពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងទឹកស្អាតនៅរាជធានីភ្នំពេញខ្ញុំប្រកាសថាខ្ញុំនៅចាំបានថានៅឆ្នាំ2000និង2003ខ្ញុំប្រកាសថាខ្ញុំបានចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់នៅភូមិព្រែកការផលិតទឹកស្អាតនៅភូមិព្រែកដែលហេរ៉ាញ់បទានដោយជប៉ុននៅឆ្នាំ2006ខ្ញុំប្រកាសថាខ្ញុំចូលរួមផលិតរោងចក្រផលិតទឹកស្អាតនៅឯជ្រោយចាវ៉ាដែលហេរ៉ាញ់បទានទៅដោយសាធារណរដ្ឋបារាំងថ្ងៃនេះជាលើកទី4ដែលខ្ញុំប្រកាសថាខ្ញុំចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅរោងចក្រផលិតទឹកស្អាតមួយថ្មីទៀតដែលសហហេរ៉ាញ់បទានដោយសាធារណរដ្ឋបារាំងនិងជប៉ុននេះចាត់ទុកថាជាគម្រោងទី1ដែលលេចចេញមកនៅក្នុងសហប្រណិបត្តិការត្រីភាគីផ្នែកខាងកម្ពុជាផងពីជប៉ុនផងនិងពីបារាំងផងហើយនេះគឺជាការចង់បានរបស់យើងតែកតិនជាមួយនឹងការធ្វើសហប្រណិបត្តិការក្នុងភាពជាដៃគូដែលយើងបានដាក់ចូលទៅក្នុងរបៀបវារៈនៃការប្រជុំជាមួយនឹងដៃគូអភិវឌ្ឍន៍តែកតិនជាមួយនឹងការធ្វើសុខដុមពាណិជ្ជកម្មទៅលើបញ្ហាការអភិវឌ្ឍកម្ពុជាថ្ងៃនេះបើយើងនិយាយទៅគឺនៅទីនេះដូចជាកូនភ្លោះ3អញ្ចឹងហើយតែកូនភ្លោះ3ត្រូវមានគេហៅថាមានអំណោយកូនភ្លោះ3នៅត្រង់ថាអ្វីដែលបានលេចចេញជារូបរាងនៅថ្ងៃនេះវាកើតចេញពីសហប្រណិបត្តិការរវាងកម្ពុជាដែលជាម្ចាស់ផ្ទះដៃគូនៅទីនេះដែលត្រូវផ្ដល់ហិរញ្ញវិទានមួយផ្នែកមួយផ្នែកទៀតគឺដោយជប៉ុននិងមួយផ្នែកទៀតគឺដោយបារាំងអានឹងនិយាយពីមួយបែបតាមរយៈសមិទ្ធផលនេះដែលបានកើតចេញជារូបរាងតាមរបៀបកូនព្រោះ3ប៉ុន្តែបើសិនជានិយាយតាមបែបថាយើងជាស្ត្រីដែលត្រូវឆ្លងទន្លេគឺកម្ពុជាដល់ទៅឆ្មបមានដល់2គឺឆ្មប1ជប៉ុននិងឆ្មប1ទៀតបារាំងនឹងគឺថាបើយើងប្រៀបធៀបយ៉ាងដូចនេះទៅវិញហើយអ្នកទាំងពីរនេះកុំភ្លេចថាប្រទេសជប៉ុននិងប្រទេសបារាំងគឺជាសហប្រធាននៃសន្និសីទអន្តរជាតិក្នុងការស្ដារឡើងវិញកម្ពុជាដែលហៅថា AIPAC បន្ទាប់ពីកិច្ចព្រមព្រៀងប៉ារីសគឺមានពេលខ្លះប្រជុំនៅឯតូក្យូហើយមានពេលខ្លះគឺប្រជុំនៅឯប្រទេសបារាំងប្រទេសទាំងពីរនេះក៏មានចំណែកដើរតួនាទីយ៉ាងសកម្មក្នុងការស្វែងរកនៅដំណោះស្រាយនយោបាយសម្រាប់បញ្ហាកម្ពុជាដែលឈានទៅដល់ការចុះកិច្ចព្រមព្រៀងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991អនុញ្ញាតឲ្យខ្ញុំប្រកាសណាខ្ញុំរំលឹកបន្តិចថា
nơi không đậm nạc cả nó chưa đậm nạc cả đại dương tây xoay như rock đậm nạc sai nơi vô bài sầm rap Campuchia rương đi ta chia chấm nào mui làm bay ở dương bệnh chẹt thả hay đầu ấy ban chi tây sầm phốt mà đong hơi mà đong tiết âm pi cà cốt quân tức sát nơi riêng tình yêu phong bình ở bài dương đi bất thế là bao dương cứ play pi bất thế tập nơi lưu bị phun lục đi màn ai do cà priệp thiệp do bất thế cam bất chiết từ thưa cà priệp thiệp cho mỗi bất thế na tập bất thế là thấy mình đôi cam bất chi hai cam bất chi có mình đôi bất thế là thấy đây ai năng biên cho bao khác tha bất thế cho pon rồi bất thế của đây càng bốn cái miên sự kiếm đây pon tai cái ban họ lang giang lươn sát than là biết biết ở đôi kia ti Campuchia cầu ngay rộng rộng một bộ bộ rơi chân sắp bộ bốn cứ Campuchia tì cầu ní khám biên tức át pra tì khám biên tức nhé rung công thạc lăng đó là tức át át tức thông bản á của bọn miên đây bố bộ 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 bàn chùm liếc bởi chí chân chanh bí tì cầu bộ bình ní ọ tầng hơi nơi khó ngầm lông chân năm một bộ bộ rơi chân sắp rắm rồi hốt đó chân năm một bộ bộ rơi chân sắp bốn đôi chân này sát thanh là phép đó là ba là bốn đi đầm ra ở dương đa và tên là chiết là vinh pi cầm đầu phê phong pi ti cong đẹp miên mà đúng đây trong tất cả na trong ban châu mà đó ti cong đồng bình đi miên mà nấu trâm tại chết sập nhẹ tại bọn nó nơi không bị nổ hỡi không bền dây bị kết tổ lót coi bình tĩnh dương ai chọn xu luôn dương thả bà sân miên thay ngay làm lo của quân mẹ ra một bộ bộ ra chết sập bốn đàm bay về rụng lúc mà bỏ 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 tê dương ai chào tia sống đua thả ta tập học nha ai cho rô riêng miên chỉ vật đo sạch ngay đi tê chỉ vì xe lục đi lục ta đã ban cắt nơi khăn ông chẩm đoán nữa đã ban cho lông cắt nơi chẩm đoán nữa cổng tha tục vụ bỏ bỏ nơi rời dạ bê chiêng xam cho buôn cho nam cầu xong bây tại tục vụ viết trâm tại bây cho nam tiết có phải hai chia lục dây lục ta có miên phóp sẩm nang ban mọc ổng quy nơi cả lại đi tê hỏi có khám miên, khám mùi nì sật, sợ tàng lái, bàn cát lang tiết đây rộp tàng nẹ thư ca chứ, một trái rõ tàng có thức nơi thế kia có bản ai miên mục nơi tìm đi bàn đây đào xa ta à phụng ở đây cho đôn cho ta rưu tốt luôn là bàn sạp tàng hơi hỏi dương có cho xua tiền thả bảo khám miên thay rộng đó phòng phí mẹ ra mùi phòng bố rơi chân sâu phòng bố đi ta ở tì krong phòng bình về tây chỉ giang na tàng hơi cả là trong cả na trong chỗ đó thì cầm đồng pin từ bốn đào đôn nơi xuân cho ba một viên ai cả đấy cứ đâu trăm có ba là hơi hơi bờ nơi chung vinh xa mấy miền play là cả hơi dân thế và hai chia thì cầm đồng pin mà đào từ đây play tới chia đồng bon đào đôn nâng đào chia chả ca đôn nâng chả ca chia ở cả hơi dân thế chồng nói chồng ăn đi chia chồng lao đi đợt rơi chơi thả bà không miên ca bà đua đồng lốm trao này là bà lại phụ xa Pol Pot để lấy mê được nam Pol Pot cả phong tại trời ban cắt tốt nơi tờ la cả ta chỉ vứt được bà dương ta ở kia ai cho rô riêng bàn thế hỏi ta tì krong phụ bình miên sát thà nà biếp đôi sát ngay đi thì chồng nói như hơi đại khi ông ta ca nạc khi ông chong này dây dương ta đòn cả prang prang xoay ngay rốc xoăn tìm hiệp đàm bay đó sai chụp luôn ba nhà Campuchia đàm miên bà răng nâng chụp con ban đa tua này tí đó tầm khăn nơi không cách tầm nào cả nơi xoăn để hiệp luôn cái ban đăng hơi thà chụp luôn cho trả cho ra lướt cờ biên trong cả nạc trong chụp mũi xong đây bên là đồ đám xe nụ bên bà răm ra tầm nạc cao còn đôi chi xoăn để rất ăn đã chết tì cọng bà rí ban thua nơi bà tế bà răng có bà tay có miên cả bằng cát lang là ANC đã Adam Hà Nam Hồng Adam hiện mà lý sát tay miền Waterman nơi không cá cho hạt lệ kha cá bằng cát ANC bất bạc cát cứ bằng cát cái hạt ta prom prien bằng cát cứ cho hạt lệ kha nơi Tokyo chấm non Adam tay ta để vô ram trai khai phu nâng ram bàn trai cá bờ tên Nakayama nơi Peru nơi Tokyo và cao tam rung phẩm quân phẩm muối bột phẩm muối rưu phẩm muối bột phí dạng mấy cái đấy ơi ta bán xong rồi kì cho anh này dây thác bột phí còn bán cho anh này dây thác
អាចគេថា6 plus 6ឬ6 plus 2 plus 2 plus 2អាហ្នឹងគឺនិយាយថាអញ្ចឹងក្នុងកិច្ចព្រមព្រៀងប៉ារីគេបាននិយាយអំពីការស្ដារឡើងវិញមានចំពោះតកតងនឹងការស្ដារឡើងវិញសម្រាប់កម្ពុជាក្នុងនោះបារាំងនិងជប៉ុនបានដើរតួនាទីសកម្មក្នុងឋានៈជាសហប្រធានអាយកបដែលមានការផ្លាស់ប្ដូរវេនគ្នាក្នុងការប្រជុំមានពេលខ្លះប្រជុំនៅប្រទេសជប៉ុនហើយមានពេលខ្លះក៏ប្រជុំនៅប្រទេសបារាំងអញ្ចឹងទេថ្ងៃនេះខ្ញុំបានឃើញដោយតបតេកនឹងចូលរួមដោយផ្ទាល់នៅសមិទ្ធផលទាំងឡាយដែលអ្នកទាំងពីរគឺជាអ្នកដែលបានចូលរួមវិភាគទានតាំងពីដំណាក់កាលនៃការស្វែងរកសន្តិភាពហើយនឹងការកសាងឡើងវិញបន្ថែមលើនោះថ្ងៃនេះសមិទ្ធផលសម្រាប់ការផ្គត់ផ្គង់ទឹកនៅទីក្រុងរុពេញដែលយើងធ្វើពិធីសម្ពោធថ្ងៃនេះគឺសហហេរ៉ាញ់ប្រទៀនដោយជប៉ុននិងបារាំងទៀតដែលអាយដាមអគ្គរដ្ឋទូតបារាំងបានលើកឡើងចំណុចមួយពាក់ព័ន្ធជាមួយនឹងបញ្ហាភាពជាគំរូជាសាក់សីបង្ហាញឲ្យឃើញផងដែរនៅកិច្ចសហប្រតិបត្តិការគំរូរវាងទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ AFD នឹងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុន JICA នេះគឺជាចំណុចដែលខ្ញុំមានពិតជាមានខ្ញុំគណៈខ្ញុំពិតជាមានបោតនាភិបជាមួយនឹងសហប្រតិបត្តិការបែបនេះបន្ថែមទៅដោយរដ្ឋដែលទទួលយកនៅហេរ៉ៃបទាននេះបានខិតខំប្រឹងប្រែងជាមួយនឹងដៃគូទាំងពីរបង្កើតឡើងនៅសមិទ្ធផលនេះខ្ញុំគណៈខ្ញុំសូមបញ្ជាក់ជូនបន្តិចថាបើសិនជាកម្ពុជាយើងគ្មានកំណើតទេនោះពិតប្រាកដណាស់ថាវាគ្មាននរណាគេឲ្យលុយយើងទេនិយាយឲ្យពិតរឿងនេះវារឿងជារឿងសច្ចធម៌ខ្លាំងណាស់ដែលមិនអាចអ្នកណាមកបំភ្លៃការពិតនេះបានទេសួរចោះថាបើសិនជាថាវិការត្រូវបាត់បង់តើអគ្គរដ្ឋទូតបារាំងនៅអគ្គរដ្ឋទូតជប៉ុនគាត់សុខចិត្តទេហើយតើសភាជប៉ុនឬសភាបារាំងគាត់សុខចិត្តទេក្រុមការដែលអនុម័តថាវិការផ្ដល់មកឲ្យកម្ពុជានោះបើសិនជាថាវិការប្រើប្រាស់មិនបានត្រឹមត្រូវទេប្រកាសណាស់ថាប្រទេសទាំងនេះมันអាចផ្ដល់នៅលុយកាក់សម្រាប់ការអភិវឌ្ឍរបស់យើងទេមានដៃគូអភិវឌ្ឍច្រើនដតីទៀតប៉ុន្តែថ្ងៃនេះជានិមិត្តរូបមានប្រទេសសំខាន់ពីរគឺជាប្រទេសមហាអំណាចសេដ្ឋកិច្ចហើយក៏ជាប្រទេសមហាអំណាចនៃលទ្ធិប្រជាធិបតេយ្យនិងអភិបាលកិច្ចផងដែរដែលមកចូលរួមថ្លែងសន្ទរថានៅចំពោះមុខប្រសងនិងប្រជាពលរដ្ឋអញ្ចឹងទេបើសិនជាយើងអត់កំណត់លុយយកមកប្រើមិនចំគោលដៅតើគេឲ្យទេគេអត់ឲ្យទេសូម្បីតែសិក្សាអំពីសមត្ថភាពប្រសិទ្ធភាពខាងសេដ្ឋកិច្ចមិនគ្រប់គ្រាន់ទេគេក៏មិនឲ្យហិរញ្ញវិទ្យាដែរអូទេហ៎ឥឡូវយើងកំពុងត្រូវការទឹកសម្រាប់គុតគុំប្រជាពលរដ្ឋបែរជាយើងទៅខ្ចីលុយជប៉ុនឬខ្ចីលុយបារាំងដើម្បីទៅទិញយួនហោះជិះសួរថាតើគេឲ្យទេគេមិនឲ្យទេច្បាស់ជាគេអត់ឲ្យទេហើយបើសិនគេឲ្យវិញគេឲ្យតាមអត្រាការប្រាក់ពាណិជ្ជកម្មលោកឯងអូស៊ីចំណេញខាតសងគេតលៀនដាតគេមិនឲ្យហិរញ្ញបទានសម្បទានឬជំនួយអត់សំឡងទេអត់សំឡងទេដូច្នេះខ្ញុំបកការណាខ្ញុំសូមយកឱកាសនេះថ្លែងតាមរយៈឯកឧត្តមអគ្គរដ្ឋទូតទាំងពីរជូនចំពោះរដ្ឋាភិបាលទាំងជប៉ុនទាំងបារាំងដែលបានផ្ដល់នៅហិរញ្ញប្រទានសម្រាប់បង្កើតនៅគម្រោងដែលយើងសម្ពោធដាក់ឲ្យប្រើប្រាស់នៅថ្ងៃនេះដើម្បីពង្រឹងនៅសមត្ថភាពនៃការផ្គត់ផ្គង់ទឹកសម្រាប់ប្រទេសរបស់យើងនេះជាគំរូនៃកិច្ចសហប្រតិបត្តិការហើយដែលឯកឧត្តមសុយសែនបានលើកហើយនៅក្នុងពាក់ព័ន្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរៃនិងធម្មពលបានលើកឡើងហើយយើងចំណាយនៅទីនេះគ
គឺមានរហូតទៅដល់ជាង90លានដុល្លារដែលក្នុងនោះរដ្ឋកោទឹកស្វាយ័តក្រុងព្រំពេញចំនួន29លាន800សែនដុល្លារហេរញ្ញវទានរបស់ទីប្រាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ AED ចំនួន20លានដុល្លារហេរញ្ញវទានរបស់ទីភ្នាក់ងារសហព័ន្ធបានការអន្តរជាតិនៃប្រទេសជប៉ុនរាយការណ៍ចំនួន40លាន600ម៉ឺន600សែនដុល្លារអញ្ចឹងទេនេះបង្កើតឡើងនៅសមិទ្ធផលថ្មីមួយដែលយើងគុតគង់ទឹកសម្រាប់ប្រជាជននៅក្នុងរាជធានីភ្នំពេញរបស់យើងនេះហើយខ្ញុំប្រកាសណាស់ខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងឲ្យហើយតែម្ដងជាមួយនឹងការប្រាំផ្ញើតាមរយៈអគ្គរដ្ឋទូតនៃប្រទេសទាំងពីរទាំងបារាំងទាំងជប៉ុនអំពីការផ្ដល់ជំនួយទាំងឡាយអគ្គរដ្ឋទូតជប៉ុនគូម៉ាម៉ារុនៅពេលដែលគាត់មកដល់កម្ពុជាមិនបានប្រមាណផងគាត់ចុះហត្ថលេខាលើទឹកប្រាក់ជាង100លានដុល្លារទៅហើយចុះហត្ថលេខានឹងត្រូវចុះហត្ថលេខានៅថ្ងៃស្អែកខ្ញុំកណារខ្ញុំបានទៅចូលរួមជាមួយគាត់ដើម្បីចុះហត្ថលេខាទៅលើការផ្ដល់នៅហិរញ្ញប្បទានសម្រាប់ការកសាងផ្លូវជាតិលេខ5ចំនួនជាង90លានដុល្លារហើយក្រោយមកមានការចុះហត្ថលេខាជាមួយអាដាមអបនយោរដ្ឋប្រៃហោនម្ងទៀតគម្រោងមួយចំនួនទៀតស្អែកហ្នឹងទៅជាង30លានទៀតអញ្ចឹងទេគាត់មកមិនបានប្រមាណផងជូនសាតាំងត្រឹមតែខែ3តែពីខែ3ចុះហត្ថលេខាបានជាង100លានដុល្លារទៅហើយឯចំពោះអគ្គរដ្ឋទូតបារាំងគាត់បានបញ្ជាក់រួចហើយគឺថាគាត់ក៏បានធ្វើជាសាក្សីនៃការចុះហត្ថលេខានៅក្នុងខែមីនាសម្រាប់ឈានឆ្ពោះទៅរកឆ្នាំ2020នោះ2020អំពីការផ្ដល់ជំហានទី2ថ្ងៃនេះយើងសម្ពោធត្រឹមតែអាជំហានទី1ទេអាជំហានទី1ដែលយើងសម្ពោធដាក់ឲ្យប្រើប្រាស់នៅនៃរតនេះគឺជំហានទី1នៅអាជំហានទី2ទៀតដែលបានចុះហត្ថលេខាដែលមានទឹកប្រាក់ចំនួន30អឺរ៉ូ30លានអឺរ៉ូសម្រាប់ជាជំហានបន្តដែលបំពេញនៅតម្រូវការសម្រាប់ឆ្នាំ2020អញ្ចឹងទេហើយគាត់ក៏បានបញ្ជាក់អំពីការដែលបានផ្ដល់ជាមួយនឹងថវិកាចំនួន70លានអឺរ៉ូសម្រាប់ប្រទេសកម្ពុជាគឺដែលមានគម្រោងជាច្រើនហើយគាត់បានបញ្ជាក់ឆ្នាំ2013នេះបានបញ្ជាក់ពីសន្ទុះថ្មីមួយចំពោះកិច្ចសហប្រតិបត្តិការរបស់យើងជាមួយនឹងកម្ចីសម្បទានទី1ដល់ប្រជាណាចក្រកម្ពុជាក្នុងចំនួនទឹកប្រាក់20លានអឺរ៉ូសម្រាប់វិស័យទិរាសាស្ត្រដែលជាវិស័យនៃកិច្ចសហប្រតិបត្តិការជាប្រវត្តិសាស្ត្ររវាងប្រទេសកម្ពុជានិងប្រទេសបារាំងហើយក៏ជាគំរូនៃភាពជោគជ័យមួយផងដែរកម្ចីរបស់បារាំងមានពីរប្រភេទគឺកម្ចីអធិបតេយ្យនិងកម្ចីមិនអធិបតេយ្យអញ្ចឹងទេចំណុចនេះគឺវាបានឈានពីដំណាក់កាលមួយទៅកាន់ដំណាក់កាលមួយពង្រីកទៅដល់វិស័យទិរាសាស្ត្របន្តពីការជួយនៅតំបន់ការទំនប់ទឹកប្រៃឥឡូវយើងបានឈានមកចម្រើនថែមទៀតទាំងជប៉ុនទាំងបារាំងខ្ញុំសូមអរគុណដោយរដ្ឋាភិបាលនៃប្រទេសទាំងពីរមិនរងចាំការបោះឆ្នោតរួចហើយបានចាប់ប្រាំធ្វើទេអញ្ចឹងទេច្បាស់ណាស់ប្រទេសទាំងពីរដែលជាប្រទេសមហាអំណាចខាងសេដ្ឋកិច្ចផងខាងនយោបាយផងនិងខាងលទ្ធិប្រជាធិបតេយ្យផងច្បាស់ណាស់ការព្យាករទុកអំពីស្ថិរភាពខាងនយោបាយរបស់ប្រទេសកម្ពុជាក្នុងដំណាក់កាលមុនការបោះឆ្នោតបើសិនជាមិនច្បាស់ទេប្រហែលជាមិនចុះហត្ថលេខាទេអាហ្នឹងនិយាយឲ្យពិតថាជាអញ្ចឹងហើយពោលបើច្បូកច្បល់ដូចជាកំពុងវាយគ្នានៅលីប៊ីអាស៊ីរីអាណាទៅចុះហត្ថលេខាជាមួយច្បាស់ជាអញ្ចឹងហើយថាជាអញ្ចឹងយ៉ាងការចុះហត្ថលេខាមុនពេលបោះឆ្នោតបានមកដល់គឺបង្ហាញពីជំនឿទុកចិត្តនៃស្ថិរភាពនយោបាយរបស់កម្ពុជាហើយដែលគម្រោងនេះមិនបានត្រូវ
បង្អាក់នៅក្នុងរយៈពេលនៃការបោះឆ្នោតមួយទីវាខុសគ្នាកាលពីឆ្នាំ2003ដែលប្រទេសមួយចំនួនយល់ថាត្រូវរងចាំការបោះឆ្នោតឬរហូតដល់ប្រទេសមួយចំនួនដៃគូមួយចំនួនគេថាដៃគូមួយចំនួនថាចាំបង្កើតរដ្ឋាភិបាលថ្មីក្នុងរយៈពេលនៃការជាប់គាំងខាងនយោបាយនេះមិនមែនជាសារនយោបាយមួយទេក៏ប៉ុន្តែវាជារឿងពិតមួយដែលបាននឹងកំពុងកើតនៅក្នុងទឹកដីនៃប្រទេសជាណាចក្រកម្ពុជាអរគុណណាស់ចំពោះអគ្គរដ្ឋទូតនៃប្រទេសទាំងពីរដែលបានមកចូលរួមនៅថ្ងៃនេះជាមួយនឹងការបំពេញនៅកិច្ចការទាំងឡាយដែលជំរុញក្នុងតំណែងតំណងរបស់យើងហើយឆ្នាំនេះជាខួបលើកទី60នៃតំណែងតំណងរវាងកម្ពុជាជប៉ុនផងដែរជួនគ្នាអីគឺព្រះករុណាព្រះមហាក្សត្ររបស់យើងបច្ចុប្បន្ន60ព្រះវស្សាហើយក៏ខួបតំណែងតំណងរវាងកម្ពុជាជប៉ុនក៏ជាខួប60ឆ្នាំដែរខួប60ឆ្នាំយ៉ាងនេះចំណុចនេះគឺជាការកប់ជួនមួយខ្លាំងណាស់នៅក្នុងតំណែងតំណងពេលដែរព្រះករុណាព្រះមហាក្សត្រព្រះអង្គទ្រង់ប្រសូតគឺមានតំណែងតំណងរវាងកម្ពុជានិងជប៉ុនដែលយើងទៅនឹងធ្វើបុណ្យថ្វាយព្រះអង្គកាលពីឆ្នាំ2ខែកន្លងទៅនេះឯចំពោះបារាំងគឺគេបានដឹងហើយថាមានចំណងតាក់ទងនេះវាយូរអង្វែងណាស់យូរអង្វែងណាស់ហើយអ្វីៗវាបានដំណើរការទៅមុខយ៉ាងដូចនេះហើយខ្ញុំបន់ស្រន់និងជួយជ្រោមជ្រែងដើម្បីធ្វើយ៉ាងម៉េចឲ្យតំណែងតំណងរបស់យើងដំណើរការទៅមុខខ្ញុំបកណាខ្ញុំសូមអរហាងជាមួយនឹងអ្នកការទូតអ្នកឯកឧត្តមអគ្គរដ្ឋទូតទាំងបារាំងទាំងជប៉ុនក៏ដូចជាដៃគូអភិវឌ្ឍន៍ដទៃទៀតខ្ញុំបកណាខ្ញុំពិតជាមិនឲ្យមិត្តភ័ក្តិមានការខកចិត្តទេមិត្តភក្តិជួយយើងយើងក៏ត្រូវជួយមិត្តភក្តិវិញដែរនៅត្រង់ថាអីនៅត្រង់ថាមិត្តភក្តិជារដ្ឋាភិបាលពិតជាមានការលំបាកប្រសិនបើយើងអភិវឌ្ឍទៅវាគ្មានតម្លាភាពហើយវាគ្មានប្រសិទ្ធភាពខាងសេដ្ឋកិច្ចដូច្នេះរដ្ឋសភានៃប្រទេសទាំងនោះគេនឹងមានការដេញដោលសួរចំពោះរដ្ឋាភិបាលស្ដីអំពីបញ្ហាតេតិនទៅនឹងអភិបាលកិច្ចនេះឯងយ៉ាងទៀតក្នុងចំណុចនេះរាជរដ្ឋាភិបាលកម្ពុជានឹងបន្តការខិតខំទៅលើកំណែតម្រង់ទាំងឡាយដែលខ្លួនបាននឹងកំពុងធ្វើនឹងបន្តធ្វើទៅមុខទៀតតកតងនឹងការជំរុញការអភិវឌ្ឍតកតងនឹងបញ្ហាទាំងឡាយដែលជាស្នូលនៃយុទ្ធសាស្ត្រចតុកោណដើម្បីកំណើនការងារសមត្ថភាពនិងប្រសិទ្ធភាពដែលមានអភិបាលកិច្ចជាស្នូលសម្រាប់ការអភិវឌ្ឍនោះមិត្តជួយយើងយើងក៏ត្រូវជួយមិត្តវិញដែរជួយមិត្តវិញដែរហើយកុំឲ្យអ្វីដែលជាលទ្ធផលសមិទ្ធផលដែលយើងប្រសូតនៅថ្ងៃនេះវាបាត់បង់ប្រសិទ្ធភាពវាបាត់បង់ប្រសិទ្ធភាពនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនទៅឯកឧត្តមអគ្គរដ្ឋទូតតែពីផងដែរជាមួយនឹងអ្វីដែលអាដាមបានលើកហើយអាដាមអគ្គរដ្ឋទូតបារាំងក៏បានឃ្លាមួយដែលខ្ញុំគូសចំណាំទុកនៅក្នុងពេលអំបញ្ញមិញនេះគឺនៅត្រង់កត់ប្រើពាក្យថាទីក្រុងភ្នំពេញមានការអភិវឌ្ឍយ៉ាងលឿនដោយប្រទេសកម្ពុជាដែរហើយរដ្ឋកោទឹកស្វ័យយ័តក្រុងព្រំពេញត្រូវបន្តជំហានវិនិយោគនេះតទៅទៀតអញ្ចឹងបានសង្កេតថាការរីកចម្រើនរបស់យើងមិនត្រឹមតែរាជធានីព្រំពេញមួយទេគឺប្រទេសកម្ពុជាក៏រីកចម្រើនដូចគ្នាដែរទីក្រុងនិងជនបទកំពុងបោះជំហានព្រមគ្នាជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធជាមួយនឹងអ្វីដែលត្រូវផ្ដល់ទៅទីជនបទដើម្បីកាត់បន្ថយគម្លាតទីក្រុងនិងជនបទតាមរយៈប្រលជូននៅជនបទជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធចាំបាច់ដើម្បីការតបជួយហើយជំរុញវិស័យអប់រំវិស័យសុខាភិបាលនិងវិស័យដទៃទៀតសម្រាប់ជនបទទទួលបានក្នុងនោះគឺយើងមានការជំរុញកំណើនសេដ្ឋកិច្ចផងនិងបែងចែកផ្លែផ្កានៃកំណើនសេដ្ឋកិច្ចប្រកបដោយសមត្ថភាពផង
rương đi dương bàn thứ hai vị phi thẹ vị ca chẳng lái đàm bầy rung bó tới chuẩn bọt đại thứ ai xông bay tại ca thứ đồng náy xâm ra bởi chiếc bò rát phi tí công tới căn chuẩn bọt cắt bọn thói phê vị lưu dạng chăng mì hai chiếc ca bành chay plep ca cọc cóp đơn xâm ra thó bộ phốt hơi chông màn chưa to là xô hơi đà thả còn tại thứ xâm ra là cám khang để vô bài nâng ra tại bài vị chiếc ca cục con kêu màn chưa thế cứ trời tay sa ma ha ra na ka mu ru pa wan na trời thơ plâu thơ spin pẹt pon nang pañ ha vi sai ob rum ba san chi phnom pinh ti krong mien sala pathom sat sa mien vut chi lai anu vut chi lai chuan bot ko trời mien doi khi pakat ruin pakat che ta ruin tan ruin hai ma tal mai khom na khom thư kpong thop da bai thua kai ka te tong nang chuan bot ni phong dai hai che cha da da te hai da da te ឥឡូវខ្ញុំប្រកាសណាខ្ញុំងាកមករដ្ឋកោទឹកទីក្រុងភ្នំពេញវិញម្ដងជាមួយនឹងការអភិវឌ្ឍទីក្រុងភ្នំពេញដំបូងខ្ញុំប្រកាសណាខ្ញុំសូមថ្លែងនៅការកោតសរសើរជាមួយរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញដែលជាអង្គភាពឈានមុខគេបំផុតតែមួយគត់និយាយចឹងទេចុះដែលបានដើរតួនាំមកនៅការរីកលូតលាស់ហើយក៏ជាអង្គភាពដែលថាតែមួយគត់ដោយសារតែឥឡូវនេះក្រុមហ៊ុនមូលបត្រកម្ពុជានឹងវាអត់មានក្រុមហ៊ុនណាមិនតាត់បានគ្រប់លក្ខខណ្ឌចូលទៅអញ្ចឹងបានខ្ញុំថាវាតែមួយគត់ទេមូលផ្សារមូលបត្រកម្ពុជាបើកចិត្តមួយឆ្នាំហើយមានតែក្រុមហ៊ុនរដ្ឋតកទឹកតែមួយអញ្ចឹងយើងអត់បាច់តាមដានអាក្រុមហ៊ុននេះក្រុមហ៊ុននោះទេតាមដានតែអរតកោទឹកតើភាគហ៊ុនរបស់វាលក់ឡើងថ្លៃឬចុះថ្លៃហើយចំនួនទិញប្រមាណអញ្ចឹងបានសង្កេតថាការចូលទៅក្នុងទីផ្សារមូលបត្រដែលហៅថាផ្សារហ៊ុននោះមិនមែនអ្នកណាក៏ចេះទៅចូលបានទេត្រូវបំពេញលក្ខខណ្ឌល្អទុព័ន្ធណាទៅមានជំនឿទុកចិត្តដែលអាចប្រល់សម្រាប់ការចូលរួមអញ្ចឹងទេរដ្ឋកោស្វ័យយ័តក្រុងប្រពៃនេះធ្លាប់បានទទួលនៅជំនួយផងនិងនៅកម្ចីហើយមានណពេលមានពេលមួយរដ្ឋកោទឹកទីក្រុងប្រពៃអាចបានតម្លើងទឹកតាំងពីឆ្នាំ2000តម្លើងថ្លៃទឹកតាំងពីឆ្នាំ2000រក្សាថ្លៃទេរហូតមកដល់ឆ្នាំ2013បានតែគេថា13ឆ្នាំរដ្ឋកោទឹកទីក្រុងវិញគឺអត់បានតម្លើងថ្លៃទឹកទេទោះបីថ្លៃអគិសនីឡើងចុះឡើងចុះតែរដ្ឋកោទឹកអត់បានឡើងថ្លៃទេអត្រាបាត់បង់ពេលខ្លះច្រើនពេលខ្លះតិចក៏មិនតម្លើងថ្លៃដែរប៉ុន្តែមានពេលមួយនោះយើងខ្ចីលុយដូចជា IMF ឬក៏ធនាគារពិភពលោកហ៎ ADB ធនាគារអភិវឌ្ឍន៍អាស៊ីហួយហើយយើងសងធនាគាររដ្ឋកោទឹកភ្នំពេញបានសងមុនការកំណត់ដល់សងមុនការកំណត់សួរថាអាដាមគិតឈុនគាត់ឆ្នៃធ្វើអីគាត់អត់សងភ្លាមទៅធនាគារអភិវឌ្ឍន៍អាស៊ីទេគាត់យកអានឹងទៅទៅដើមទុនឲ្យបង្វែរទៅឲ្យវិនិយោគនៅកន្លែងផ្សេងសិនព្រោះគេឲ្យខ្ចី30-40ឆ្នាំឯណោះអូយនេះត្រឹមតែប្រហែលឆ្នាំយកទុនមកសងដល់សងទេអត់តន់សងទៅនីតិអភិវឌ្ឍន៍អាស៊ីទេយកអានឹងប្រវល់ទៅឲ្យវិនិយោគលើវិស័យអីទៀតដើម្បីយកលុយបង្កើតលុយសិនពីណាផ្លើដល់ឋានៈកម្រិតបើឥឡូវនិយាយជាមួយគ្នាបើអាហ្នឹងគេចេះរស់ស៊ីផងគេឲ្យយើងខ្ចីរយៈពេលថា40ឆ្នាំដូចជប៉ុននេះ40ឆ្នាំ30ឆ្នាំប៉ុន្តែអង្គការទៅនិយាយអភិវឌ្ឍន៍រីកប្រហែលឆ្នាំ45ឆ្នាំដល់45ឆ្នាំបើជា10ឆ្នាំប្រហែលឆ្នាំយើងខ្ចីយើងសងគេបាន10ឆ្នាំឥឡូវនេះគឺថា45ឆ្នាំបានគេឲ្យសោះរួច10ឆ្នាំយើងងលុយសងគេបាននិយាយចឹងតើយើងក៏យកលុយទៅសងគេឬទុកលុយនឹងរស់ស៊ីសិន
อันนั้นเอาไปเจ้าโอซีบอปันใต้บาสันจดากากับนาทาเถิดสาวกี้จังยืนเตรยอกอาลุยนั้นไอ้ดองเกียรติชนยอกอาลุยนั้นตื่นเอาไปในนี้ไปดุกใจตื่นดาวใบนั้นโรซีนั้นเธอดาวตัวนั้นจำเส้นกุบอายุกาเตยซองประมาณไอ้ประมาณจำสองเตยอันนั้นก็เรามีโบซีปันใต้หรือมีโบซีนากระดอยกลมอ้อยเวียนลงจงจมนั่งปีรัตกอตึกยกเตยซองเก๋ใบจิตดาวกระมุนรถกระมุนสาคือนามุ้ยเตยคาดลงจงอันนั้นอดลุยสองเก๋อันนั้นประหยัดกระบุนนั้นคือประหยัดกระบุนเกท้ากระบุนคาดจังเต้เพียบเชี่ยกับรู้ในอังกับเพียบงวยดิบ้านบังกาดในจมเนื้อตกเช็ดปีสำนักใดกู้อาภิวัตเซนทีสองนู้เมียนบารังนั่งจับปนแตงกาปรอกายกจะตกดะอังปีกาปรอเลไรมาเตียนสำรับตาวินโยบต่อมันตอนชอบอาตมนากาตีกระตาพดจุ้ยจังว่าเปลี่ยมฉน้ำปีบอลประมุ้ยแปลงบ้านจอดเลยกาเปลี่ยมสำรับเนรอดอะไรเนรอดตีมุ้ยจะเมียนตีมุ้ยเติบนังสบายไงนี่ปันดาการบิขายใบจอหัดเลยค่ะเพราะเรื่องเทียนสำรับอาจจะไม่เห็นประต่อดาใบสำรองช่วยแต่เราการพูดพุ่มชั่งชั่งปีปอนแบบเพย์บัตเตอร์ให้จันเด็กก็สมโยกการได้ทลายอย่างนอกคุณก้าวแต่ซาจะมุ่ยการคัดคอมต่างอ้อระวักกรมประสาปิบาลอาแก่นายุอาเตยตะอาแก่นายุไอ้สมจันนั่งอาเกะนายโยปัจจุบันคืออดัมสันสิทาดาบ้านดักนองก็โดยเชื่อมันไตรบกเล็กในรัฐกรทักติกรรมลงไปปัดไม่น้อยดาวใบเชื่อมาแล้วตำนาการนี้ขยมเชี่ยก็มันได้ได้บายโยมาสนาวิ่งอาเจี๊ยบอกขยมนั่งเจี๊ยตรังหรือมันเจี๊ยเขาได้ขยมเจี๊ยแตงกระมวลอากิสันนี้ขยมเจี๊ยแตงรัฐกรทักดาวซาแต่เมื่อกลายคลากอดบาคิสริกอดแต่มือกับบินเอาไอ้กับจุนกอดมันกดกงตอเล็กกอดแต่มือกับบินเอาไอ้กับจุนเอาไอ้กับจุนนั่นแต่ต่อเอาแต่ต่ำล่างทลายโจต่ำล่างทลายล่างอากับบินนั่นเป็นคู่เวรื้อเวรเจขยมเจตั้งปีหนึ่งปันใต้กาเจเราบอกขยมเวอาจพอได้เชื่อไปย่อย่อโลกได้บ้านจะเอาโลกล้างมาจำนัดนะเราหดตอนนั้นตัวตู้เปลี่ยนดอกวันโดยจะบ้านปีแห่บ้วนไอ้เปลี่ยนดอกวันไปพบโลกถนัดไปพบโลกถ้าไปพบโลกถนัดดอกวันไปพบโลกบ้วนได้แต่เพื่ออัตราบัดบ้องอัตราบัดบ้องเลี้ยจ่อน้องระบายการระบายดำซื้อแซมก็ตัดทะเลจ่อครั้งนะจะมุ้ยนั่งอัตราบัดบองให้อัตราบัดบองเกี่ยวกับนาเกี่ยวกับส้มนี่เย่บันเต็งของพี่อัตราบัดบองได้ดำใบเอาคืนแต่กำบุญเชื่อดาวระเบียบไม่บานเวียนลำบากลำบนยาวเลยใช่อัตราบัดบองกาไปบนเมียนดอยเจ็ดสับใบพี่ร้อยห้าเจ็ดสับใบพี่ร้อยอัตราบัดบองอัตราบัดบองให้ได้บาทบาทดอยเจ็ดสับใบพี่ร้อยเกี่ยวกับส้มจะมาเรียบไอ้ดำไปให้เชื่อชวนเชื่อกำบัจจัยเยอะได้ตัวยกกาปุ่นได้สกอลกาปุ่นได้ดำนาการนุ๊กในจำบานปัญไตก็ไม่จมร้อนคราวไปให้เชื่อมบานสลับในบัวเรืองนี้ที่บาสันจิตเมียนการในเตี้ยนปีมรุจักเอาจนเกือบบ่อเตะกันได้มาดังเดือดเดียวโดยซาเต้อาปุ่งปวงตัวโยะเราบอกยืนอดบานเปล่าประคองดำนาการปลดปลดรอยะเป้ใบชั่นน้ำปะใบคายมาไปทั้งไงโบกนั่งชั่นน้ำมาจำนวนได้เยอะอัดตันเนียนลานเปียบโบมดึกยังอาตโยระบายเยอะไปตรุษทีหัวยายนะเปียได้เยอะโบมาอ่ะนะหายเปียนุกชั่มในจำบานนะเปียคลาเยอะกว่าใส่จูดาวใบดักโบมหัวยายหากว่าใส่จูนักโบมาหมอกดอกเตี้ยหายคือทามุ่ยเตยเยอะปีบุญลำมอลมอต่อปันเต้อาไว้ได้กับการเจียงเทียดในเปลได้โบมาวเนาะประเชียวปรัดกัดจ่อ
chọt đấy hỏi cót tới chọt tụm lê tụi vô nâng đàm bây cót chọp vô à tức nâng cả đà lời nữa đàm bây cót lụa bà to bàn chìa miên à thông tức ấu hống tự dốc à cả lời nâng dân tê rương ấy mình bắt xua tha hết ấy bàn lục ấy thơ tức bắt xù bao mòm ấy bà nhà hát có chắp rám phí bà công miên rồi bà lấy phú xa bò bót vì ọt miên rương cả lăng tê hỏi có mình chắp rám mình chăm bách ở hôn xe mà đất nôm tê chúng bà chia xâm đánh tươi bà rám rá tân á cao xâm đánh tươi rám xe nụ bóng bà đất nôm mà rá bình ý mình đang tham miên ca đi chúm rát đo na thảo tê đo na thảo tê bàn tay về cao sẵn kriếm phí đọc bà bày mì ná chá mà bọn bốn chết sắp đòi rát phá rá bà phụ luôn nọt hai bà ta tới miên là bó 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 dân tế việc tích tôm ở lên dân để dễ tới vì say thật muối bố máu dân bàn tức là bó nợ tiệc cho mình năm cây giờ bì bàn cho miên tức mà nợ tiệc nhóm bà tức nông thả nạ chia rằng đây gà bỏ thế ô bà này vô rằng đây nâng này vô rằng đây đọc bây năm đại khi ông nói về miền ai kể đấy ăn miền tức bà bà khi ông xong chụp đi nếu chia rương à phóp xong rạp khi ông đang cửa xa rồi bỏ khi ông bỏ buôn khi ông mà lút con mùi nào bê này chua kia rồi bỏ con mùi sắp đời quê từ nếp bỏng phót đại bê phơ lẹ bạ chàng cửa ông sắp khiom cana khiom còn từ sông kia đã bay vô con từ sầm lạc ca từ cọp kia mà nói từ phong sông này nơi thay toàn bộ buôn co mặt bàn phong nơi ngay ti đóp khai với chữ ca cho năm một phong bộ rồi chết sập bộ mùi hỏi bên lúc khiom cana khiom cứ bỏ sân chỉ khiom cana khiom túc chết mình toàn và hai chữ ai tiên gặp lương bắn nhà mê mình chữ ca cô khơi đi bất đại khi ông cả đại khi ông nằm phe để yêu còn sập đây miền hồn sen máu đất non bất đại cả một chi nơi phê đi thì tại cổng rất nơi ca ớt mút vừa khu phi mà đúng đòi tây đại ai mà đứng là ai trong đầu bàn chồng buông mốc côn sập sông kê vô tật cọp tại kê mà nào sông nơi thay tom của buôn kê mà nào khi ông gọi là khi ông nơi không gọi là tây sắc bẻm đi bên lúc khi ông gọi là khi ông miên cho là na to su rui tả hơi tay không sạt than ở phía sầm ngát trời ớt mút và tập tới con ti pi ban chập ti chỉ mui nâng ca chạy chạy nhờ bọc khi ông gọi là khi ông con ti pi cứ nơi sao là ngay rồi dạng phê bán miếng tây phục pram khai tới bay tí bà phụt đã bay đất nóm ca to su bà rùm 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 khai thay mà phê buôn khai công phê chứ năm mùi bà bố rơi chết sắp bà buôn tớ bán chú bà buôn là nguyên con bà cho bóng hai khiêm gà đá khiêm phi a phu rồi dạ bê bí khai ní chia rương sọc nê tạc cam đại khi ông gà đá khi ông chú bật đẹp hai bú không có dạ bê bí khai bọn tê cử rương ác ở xóa mùi tiết việc bán ca lơ cọng cửa xa rồi bọc khi ông gà đá cửa xa khi ông gà đá khi ông bê nốt khi ông gà đá khi ông chiên rồi rót mặt đây ca bỏ tê khăn ông vây mà phê bật bật chân nằm ọt miên tức pra tế nợ tiệc khi ông gà kêu ông đi, ọt miên tế. Tiếng xong đánh hình xong vấn đề nợ tiệc, bài quài đi, tiếng khi ông gà kêu ông xuất tay từ đoàn tức đây từ lê mê công. Vô bảo pra pra, bớt lãng tay từ ô tức vô bảo pra pra. Ca chuốc đi, chơi rương lọ hơi, dưỡng có chấp ra miên tây buộc con mùi thiết. Có bọn tay rương đi ập hộp nha sắp rạp khi ông gà đá khi ông con đi bàn thức liếc tư vinh đào xa ca thuê phải hay là bọc khi ông bà gà đá khi ông tầm rõ tam tổng lọc thầm gà đá khi ông miên biên
មានពីនទឹកនៅខាងលើព្រោះពិតមែនតែវាមានផ្ទះអីចឹងផ្ទះថ្មប៉ុន្តែវាអត់ទឹកយើងគ្មានក្បាលរូម៉ានីទេគេមិនដាខ្ញុំប្រើអារូម៉ានីនៅឆ្នាំ2000ឆ្នាំ92ហើយទេជាតំឡប់ធម្មតាខ្ញុំកណាខ្ញុំមុនទៅចេញទៅធ្វើការខ្ញុំកណាខ្ញុំទៅទៅយោទឹកពីខាងក្រោមមកយកមកដាក់ចាក់ពីងឲ្យពេញប៉ុន្តែចៃដន្យអីថ្ងៃមួយខ្ញុំកណាខ្ញុំអត់បានទៅដងទឹកដើម្បីចាក់ឲ្យពេញពីងទេប្រពន្ធខ្ញុំកណាខ្ញុំនេះបានទៅយកទឹកពីខាងក្រោមឡើងមកខាងលើដល់យួរប៉ោតរឿងនេះហើយធ្វើឲ្យកូនរបស់ខ្ញុំកណាខ្ញុំមិនដឹងថាប្រុសឬស្រីទេដែលមានរយៈពេលជិត2ខែនេះត្រូវរលូតគេហៅថារលូតកូនអញ្ចឹងខ្ញុំកណាខ្ញុំបាត់បង់កូនដល់ទៅ2កូនមួយស្លាប់កូនមួយរលូតអញ្ចឹងទៀតស្ថានភាពនេះប្រហែលជាមានក្រៅពីខ្ញុំកណាខ្ញុំដែលជារដ្ឋមន្ត្រីការបរទេសនៅពេលនោះបាជាពរដ្ឋច្រើនណាស់ដែលជួបប្រទេសនៅបញ្ហាបែបនេះជាមួយនឹងការអត់ទឹកជាមួយនឹងការអត់ទឹកក្រោយមកខ្ញុំប្រកាសថាខ្ញុំក៏ប្រើប្រាស់តាតាមរូបភាពនៃការដែរឡានដឹកទឹកយកមកចាក់រួចហើយអាមានអាម៉ូទ័រណាបូមឡើងទៅខាងលើក៏ប៉ុន្តែខ្ញុំកណ្ដាលខ្ញុំនឹងគឺថាវាមានអាឡែស៊ីជាមួយនឹងអាទឹកត្រជាក់នឹងខ្លាំងណាស់ជួនកាលត្រជាក់ពេកអញ្ចឹងទេដើម្បីឲ្យបានទឹកក្រៅត្រូវមានទឹកក្រៅដាក់ទឹកក្រៅរួចហើយទៅដាក់នឹងពីងហើយបានដាក់ឲ្យមួយឲ្យមួយតនឹងអាដោយបោយអាបោយមួយតនឹងបោយមិនដែលបានអារូម៉ានីគេទេឥឡូវបានអារូម៉ានីហើយអានឹងនិយាយពីប្រវត្តិទឹកនៅកម្ពុជាវាកំសត់ណានាយករដ្ឋមន្ត្រីអត់ទឹកនាយករដ្ឋមន្ត្រីជារំដីដាបតេជាអបនយោរដ្ឋរៃហើយជានយោរដ្ឋរៃពី85ដល់92យើងគិតមើល7ឆ្នាំក្នុងឋានៈជានយោរដ្ឋរៃដែលអត់មានទឹកបាទអត់មានទឹកបាទប៉ុន្តែឥឡូវនេះបញ្ហាទឹកនៅទីក្រុងព្រំពេញត្រូវបានដោះស្រាយតាមជំហានមួយមួយតាមជំហានមួយមួយអាដាមសុយសែនបានលើកនៅក្នុងរបាយការណ៍របស់ខ្លួនហើយការវិនិយោគថ្ងៃនេះគឺយើងវិនិយោគក្នុងទំហំមួយដ៏ធំដែលផ្ដល់ឱកាសឲ្យអ្នកប្រើនៅទីក្រុងព្រំពេញមានទឹកប្រើប្រាស់រហូតទៅដល់ 85% ហើយទេនីមួយថ្ងៃពេញមួយថ្ងៃ24ម៉ោងលើ24ម៉ោងមួយអាទិត្យពេញអាទិត្យនិយាយរួមគឺថាគួតគងចោលមិនដាច់បូកជាមួយនឹងទីក្រុងតាក្មៅផងដែរទីក្រុងតាក្មៅផងដែរកាន់ដែរបំពង់ផ្ទៃចាយគឺមានដល់ទៅជាង2000គីឡូម៉ែត្រនោះរាប់ទាំងតាក្មៅអតិថិជនប្រើប្រាស់មាន 238,700ក្នុងនោះកំណើនជាមជ្ឈមចាប់ពីឆ្នាំ2004មក14,000គ្រួសារដែលត្រូវទទួលការផ្គត់ផ្គង់ទឹកថ្មីអញ្ចឹងទេបានជាបញ្ហាតាក់ទងនឹងទឹកអគ្គិសនីកុំនិយាយថាគ្រប់ក៏និយាយពាក្យគ្រប់បានទេអញ្ចឹងយើងឃើញនៅទីនេះអតិថិជនថ្មីមានរហូតទៅដល់14,000គ្រួសារក្នុងមួយឆ្នាំចាប់ពីឆ្នាំ2004មកហើយឥឡូវត្រូវប្រំព្រៀបទៅបូរីច្រើនណាស់ហើយនៅខាងនេះដូចមានបូរីពេញហួតនៅខាងនេះបូរីពេញហួតបូរីវិមានថ្មីចេះពិភពថ្មីអូបូរីច្រើនណាស់ហើយផ្ទះដែលមិនមែនជាបូរីក៏ច្រើនណាស់នៅពេលដែលអ្នកទាំងនេះត្រូវការទៅទិញផ្ទះត្រូវតែគត់គង់ទឹកគេផ្លៀបចឹងទេចាំមើលជួសក្តីត្រូវការវិចិត្រកោនពិតមែនហើយយើងបានចាប់ប្រាំអាណត្តិទី4នៅឆ្នាំ2008ជាមួយនឹងសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចហេរញ្ញវត្ថុសកលបានចាប់ប្រាំ
វាមានផលប៉ះពាល់មកដល់យើងលើវិស័យជាច្រើនក្នុងនោះវិស័យសំណង់ក៏មានផលប៉ះពាល់ដែរទីផ្សារអចលនទ្រព្យមានការធ្លាក់ចុះដែលធ្វើឲ្យអ្នកទិញផ្ទះអ្នកកសាងផ្ទះកាត់បន្ថយការធ្វើផ្ទះលក់ផ្ទះមិនដាច់រឿងវាចេះទៀតអ្នកដែលគេធ្វើផ្ទះគេគិតទៅផ្ទះលក់មិនដាច់តែអត់ព្រមចុះថ្លៃរឿងវាចេះបានសេចក្តីថាអ្នកទាំងនោះឆ្លាតណាស់ផ្ទះលក់អត់ដាច់ប៉ុន្តែស៊ូទៅតើទិញតែគាត់ចុះថ្លៃអត់ព្រមចុះទេឥឡូវត្រូវរបស់គាត់ណាស់អញសុកចិត្តចេញការប្រាក់ត្រីគីរោះប៉ុន្តែឥឡូវផ្ទះឡើងថ្លៃឡើងវិញអញ្ចឹងគាត់ទៅប៉ាន់របស់គាត់គាត់គិតក្នុងផ្នែកសេដ្ឋកិច្ចគាត់វាយតម្លៃទៅឥឡូវទីផ្សារអចលនទ្រព្យឡើងកើនឡើងឡើងវិញអញ្ចឹងទេអ្នកដែលទិញផ្ទះថ្មីថ្មីតាមរបៀបបង់ 100% ឬរបៀបបង់រំលោះចេះតែទិញហើយកាលណាទិញសេចក្តីត្រូវការភ្លើងសេចក្តីត្រូវការទឹកត្រូវប្រោះឲ្យគេថាទិញថ្មីជាបតាសន្តាគារថ្មីរោងចក្រថ្មីក៏ចេះតែកើតកំណើនវាទៅទាំងអស់អញ្ចឹងភ្នំពេញពីមនុស្សរាប់សិបនាក់ឬរាប់រយនាក់ឥឡូវចូលដល់ស្ទះចរាចរណ៍ប្របាក់វិលមុខជួនកាលគាត់ទៅបុកវិមានឯករាជ្យលេងអញ្ចឹងទៅអុយចោតជាសំណួរថាតើអ្នកខាងសងមានឯករាជ្យខុសឬអ្នកបើកបោខុសអ្នកស្វឹងគាត់ថាកសាងវិមានឯករាជ្យនៅកណ្ដាលផ្លូវហ្មងអាហ្នឹងអ្នកស្វឹងប៉ុន្តែមិនមែនកសាងវិមានឯករាជ្យកោទេអ្នកបើកវាខុសស្វឹងឲ្យទៅបុកមើលសេះមិនយល់ដែរយ៉ាងនេះការរីចម្រើននៅក្នុងទីក្រុងនេះគឺហើយពីទីក្រុងមួយដែលមានត្រឹមតែជាង300គីឡូម៉ែត្រការ៉េទៅជាង700គីឡូម៉ែត្រការ៉េ760គីឡូម៉ែត្រការ៉េកាលពី79ជាង300យ៉ាងទេទំហំក្រុងព្រំពេញនេះដែលមានក្នុងអារ័យគេហៅដែនរដ្ឋបាលរបស់ទីក្រុងព្រំពេញនេះគឺត្រឹមតែជាង300គីឡូម៉ែត្រការ៉េទេឥឡូវពង្រីកដល់ជាង700គីឡូម៉ែត្រការ៉េខ្ញុំជាអ្នកចុះហត្ថលេខា4ដងរួចហើយដើម្បីកាត់ដីឲ្យក្រុងព្រំពេញកាលពីដើមផុតតែពីបដីដីខេត្តកណ្ដាលនេះដីខេត្តកណ្ដាលនេះកាត់លើកទី1ពីដើមពោចតុងគឺស្ថិតក្នុងដីខេត្តកណ្ដាលណាឆ្នាំដូចជា85 86ក្រោយខ្ញុំទៅនាយករដ្ឋមន្ត្រីខ្ញុំក៏កាត់ឲ្យគ្រប់រូបវិញ87 83ខ្ញុំទៅកាត់ខាងប្រៃសសេចុះព្រោះព្រំប្រទល់នៅត្រឹមស្ពានជួយច្បារកាត់ទៅក្រោយមកកាត់ប្រងទៀតអាចុងក្រោយកាត់ជាង20ឃុំមកកាត់ឲ្យអញ្ចឹងធ្វើឲ្យទំហំផ្ទៃដីរបស់គ្រប់រូបវិញកើនឡើងពីរងពីជាង300គីឡូម៉ែត្រការ៉េទៅជាង760គីឡូ760គីឡូម៉ែត្រការ៉េអានឹងរីកជាទំហំប៉ុន្តែក្នុងពេលជាមួយគ្នាក៏មានការរីកជាជំរឿនអ្វីទៅដែលហៅថាការរីកជាជំរឿននៅត្រង់ថាដីពីដើមកន្លែងហ្នឹងសំណង់មានត្រឹមតែក្នុងដីមួយហិកតាសំណង់មានត្រឹមតែ2000ម៉ែត្រការ៉េទេឥឡូវ1ហិកតាតដែលសំណង់មានទៅដល់3ឬ40000ម៉ែត្រការ៉េពីដើមផុតទៅពេលលោកសង់ជន់របត់ហើយហើយអាម្ដុំអីហាងសាំងអាកលតិចស្អីដូចជាស្អីនៅទៅផុតអាគុលស្ពានអាកាសបន្តិចទៅហាតេឡាអាកន្លែងហ្នឹងដីកលុកតើខ្ញុំឲ្យចាក់កាលនោះដូចតាទៀវនៅចាក់ម្ដងអត់អីទេហ្នឹងហើយម្ដងហ្នឹងខ្ញុំទៅស្ទូងជាមួយប្រជាបរតឆ្នាំ83ហើយម្ដងអូបៃកងសិតតែស្រែណាឥឡូវវាមិនស្រែវាទៅជាកន្លែងវីឡាវាទៅជា
សន្តាគារសកលវិទ្យាល័យផ្សារឬអីអាខុនដូអីគេរកអឺវាអញ្ចឹងណាតើយើងអាចទទួលស្គាល់ការពិតនៅសច្ចធម៌បានទេសូមបីអគ្គរដ្ឋទូត5គាត់ថារាជធានីភ្នំពេញទីក្រុងភ្នំពេញមានការអភិវឌ្ឍលឿនដោយប្រទេសកម្ពុជាដែរហើយរដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញត្រូវបន្តជំរឿនវិនិយោគនេះតទៀតមាននរណាស្គាល់ជួនបរទេសអត់មាននរណាស្គាល់ប្រទេសកម្ពុជាជាង5ទៀតទេមុនគាត់មកណាមុនអាដាមបូសារាមកច្បាស់ជាគាត់ទៅសាលាចុងបូពារោប្រាំដែលតកតងនឹងបេតិកភណ្ឌនឹងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាយ៉ាងម៉េចពោប្រាំមកដល់កម្ពុជាតាំងពី1863ហើយត្រឡប់ទៅវិញ1953 90ឆ្នាំបានត្រឡប់មកវិញហើយបន្តចំណាក់ម្ដងតទៅទៀតជប៉ុនក៏ដូចគ្នាដែរធ្លាប់មកបង្កើតរដ្ឋាភិបាលស្រុកខ្មែរពីរនាក់ហ្នឹងក៏ធ្លាប់ចូលមកស្រុកខ្មែរជាមួយគ្នាតែគាត់មកពេលនោះមិនមែនដូចពេលនេះទេគាត់មកពេលនោះជប៉ុនមកវាយប្រាំបន្តទៅប្រាំមកចាប់ជប៉ុនឥឡូវគាត់មកសហការគ្នារកសន្តិភាពឲ្យកម្ពុជាផងមកសហការគ្នាអភិវឌ្ឍកម្ពុជាផងហើយថ្ងៃនេះមករួមគ្នាដើម្បីគត់គង់ទឹកស្អាតឲ្យភ្នំពេញមិនចឹងអានោះខ្ញុំនិយាយទៅកោប្រវត្តិសាស្ត្រវាអញ្ចឹងណាណាទៅកន្លងប្រវត្តិសាស្ត្រទៅកើតឆ្នាំ1945មិនជប៉ុនមិនចូលនឹងប្រាំងមិនរត់ណោះមានប្រាំងមកក្រុមរត់ទៅស៊ីប្រហុកជាមួយអ្នកនៅណែគោកត្បែកនៅឯបារាយហ៎ខ្លាចជប៉ុនចាប់រត់ទៅនោះណាអានោះរឿងវាអញ្ចឹងប្រវត្តិសាស្ត្រគឺជាប្រវត្តិសាស្ត្រហើយបារាំងចំណឹងជប៉ុនក៏មិនដែលតតចោលនៅប្រវត្តិសាស្ត្របញ្ហានេះដែរប៉ុន្តែសម័យដើមវាជារឿងផ្សេងសម័យនេះគឺជារឿងផ្សេងអញ្ចឹងទេប្រាំងស្គាល់បញ្ហាកម្ពុជាច្បាស់ណាមុននឹងប្រាំងចូលពាក់ព័ន្ធដើម្បីធ្វើកិច្ចប្រពៃទីក្រុងប៉ារីសបារាំងច្បាស់ជាគិតថាលទ្ធភាពទៅរួចឬមិនរហូតដល់បារាំងមានដំណោះស្រាយមួយគេហៅដំណោះស្រាយកង់ឌុបដំណោះស្រាយកង់ឌុបហ្នឹងគឺជាកំណត់រួចប្រោមរបស់ប្រាំងគឺថាមានតែវិធីហ្នឹងទេបានសង្កេតថាដំណោះស្រាយកង់ឌុបគឺដំណោះស្រាយសេនុហ៊ុនសែនទៅជាមួយគ្នាហ្នឹងជាកំណត់ vibe របស់ប្រាំងថាមានតែពីរអ្នកហ្នឹងទៅជាមួយគ្នាទៅអាចបានទៅបានយ៉ាងនេះរឿងវាជារឿងពិតយ៉ាងយ៉ាងនេះទីក្រុងនេះមានការរីកចម្រើនពីដំណាក់កាលមួយទៅកាន់ដំណាក់កាលមួយបើយើងយោងទៅលើកត្តាប្រវត្តិសាស្ត្រគឺក្រោយបារាំងចាក់ចេញមុនបារាំងដល់ដំណាក់កាលប្រាំងដល់ដំណាក់កាលប្រាំងចាក់ចេញហើយបានឯករាជ្យដល់ការទៀមទាត់ដល់ការដឹកនាំរបស់ព្រះបរមរតនកោដ្ឋការរីចម្រើនចេតមានបន្តហូរហែមកប៉ុន្តែជាអកុសលប្រទេសយើងបានជួបប្រទេសនឹងសង្គ្រាមការរីចម្រើននៅសម័យមុនគឺយើងទទួលបានខ្ញុំកណាខ្ញុំក៏ដូចជាអ្នកដតីទទួលបានផលពីការរីចម្រើននៃដំណាក់កាលសង្គមព្រះនិយមដែរក៏ប៉ុន្តែសង្គ្រាមបានបំផ្លិចបំផ្លាញរបស់យើងចាប់ផ្ដើមពីថ្ងៃ18រដ្ឋប្រហារ18មីនាឆ្នាំ1970យុបមិញនេះទូរទស្សន៍ជាតិបានចាក់ផ្សាយខ្ញុំណាខ្ញុំបានតាមដានដោយយកចិត្តទុកដាក់នៅខ្សែភាពយន្តដែលថតតាំងពីឆ្នាំ1998ដោយស្នាប្រហោះរបស់ប្រការណាដែលព្រះអង្គចង់បង្ហាញប្រហែលជាខាងទូរទស្សន៍ខាងដែលចាក់ផ្សាយចង់បង្ហាញពីអ្វីដែលបានកើតក្នុងសម័យសង្គមប្រជាយុបហើយអ្វីដែលបានកើតនៅក្នុងដំណាក់កាលសង្គ្រាមដែលមានរូបភាពទម្លាក់ក៏បែកនឹងរបបប្រល័យពូជសាសន៍ពលពតផងដែរខ្សែភាពយន្តនោះគួរចាប់ចិត្តគួរចាប់ចិត្តណាពោលជារៀងរាល់ថ្ងៃច័ន្ទគឺទូទស្សន៍ទៀតរក្សាទុកនៅកម្មវិធីសម្រាប់ការបញ្ចាំងនៅស្នាប្រហោះរបស់ប្រកាសណាព្រះបិតាដូចដែលព្រះអង្គនៅមានប្រជុំកាលដែលព្រះអង្គនៅមានប្រជញ្ញក៏យើងចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទនៅអ្វីដែលជាព្រះរាជនិពន្ធរបស់ព្រះអង្គឬក៏
ព្រះអង្គគេហៅថាព្រះសូរសៀងផ្ទាល់ឥឡូវគឺរសារដោយដើមបច្ច័យលក្ខក៏រសារទុកនឹងកម្មវិធីល្ងាចថ្ងៃច័ន្ទរសារដើម្បីថ្វាយសម្ដេចម៉ែដើម្បីព្រះអង្គអាចដឹកនាំគេថាផ្ដល់នៅឱកាសសម្រាប់ការចាក់ផ្សាយរឿងនេះនេះឬក៏ឯកសារនេះនេះដែលពាក់ព័ន្ធជាមួយនឹងពរិយពុរណកិច្ចនឹងស្នាបរបស់ប្រកាសណាបីដែរទីក្រុងរបស់យើងរីកចម្រើនហើយប៉ុន្តែយើងមានតម្រូវការចាំបាច់ដល់ទីទៀតអតិថិជនគឺ 14,000 គ្រួសារក្នុងមួយឆ្នាំមួយឆ្នាំដែលមានការកើតឡើងអញ្ចឹងទេត្រូវវិនិយោគបន្តថែមបន្តថែមទៀតហើយខ្ញុំកណាខ្ញុំសូមយកឱកាសនេះដើម្បីរំលឹកបន្តិចយើងខ្ញុំកណាខ្ញុំសូមបញ្ជាក់រំលឹកដើម្បីឲ្យឃើញអំពីចំណុចនេះបន្តិចអាដាមកែពុទ្ធិមាក៏ដូចជាអាដាមប៉ាសុជីវងកែពុទ្ធិមាគឺបានចូលនិវត្តន៍ហើយអភិបាលក្រុងអភិបាលរាជធានីចាស់អាដាមប៉ាសុជីវងដែលជាអតីតអភិបាលខណ្ឌមានជ័យនេះក៏បានចូលមកកាន់តំណែងជំនួសហើយបណ្ដារដ្ឋមន្ត្រីក្នុងរដ្ឋរាជរដ្ឋាភិបាលក៏សិតតែបានដឹងនៅពេលដែលយើងឆ្លងច្បាប់ស្ដីអំពីបញ្ហាការកសាងបុរីហើយនៅពេលដែលយើងឆ្លងច្បាប់ស្រីអំពីបញ្ហាការបញ្ហាតកតិនអគីភ័យយើងតែងយើងបាននិយាយទៅដល់ការផ្ដល់នៅទឹកសម្រាប់បង្ការអគីភ័យដែលខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះដើម្បីរំលឹកទៅដល់រដ្ឋកោទឹកនឹងក៏ដូចជាផ្នែករដ្ឋនិងវិស័យឯកជននៅក្នុងទីក្រុងភ្នំពេញនេះដែលក៏បីត្រូវតែមានបំពង់បង្ហូរនៅទឹកតម្រង់ទៅរោងចក្រសហគ្រាសក្រុមហ៊ុននិងស្ថាប័នរបស់ខ្លួនដើម្បីជៀសវាងនៅការលំបាកក្នុងការអន្តរាគមន៍ពន្លត់អគីភ័យដែលតែងតែកើតមានជារឿយរឿយយ៉ាងទេរឿងនេះគឺជារឿងដែលត្រូវធ្វើនៅក្នុងបរិយាកាសរួចគ្នាបណ្ដាសន្តាគារស្អីៗត្រូវមានការចែកចាយទឹកទៅកាន់តំបន់បំរុងទុកបើមិនដូច្នោះទេទោះបីយើងមានឡានទឹកប្រមាណក៏ដោយវាមិនទាន់ចិត្តទេអត់ទាន់ចិត្តទេអញ្ចឹងទន្ទឹមនឹងការរៀបចំបណ្ដាញចែកចាយសម្រាប់ទៅរកគោលដៅគុតគុំអភិជីវិតយើងក៏ត្រូវមានបណ្ដាញបងពងបងហោទៅកាន់តំបន់ដែលត្រូវយកទឹកសម្រាប់អន្តរាគមទៅលើបញ្ហារោងចក្រសហគ្រាសក្រុមហ៊ុនឬស្ថាប័នរដ្ឋមួយចំនួនពេលមានការគឺចាប់តយោនៅនឹងគឺបាញ់ព្រោះឥឡូវទឹករបស់យើងគឺកពស់បាញ់បានកពស់ពី15ទៅ25ម៉ែត្រអញ្ចឹងគេអាចបាញ់គ្រប់ភ្លាមគឺឡើងទៅបលុតបើហើយណាគេអាចទាញយកទឹកពីកន្លែងហ្នឹងចាក់ទៅឡានទឹកដើម្បីបាញ់បន្តបាញ់បន្តកាលដែលខ្ញុំអាដាមហោរងនៅឯធ្វើទូតនៅប៉ារីសខ្ញុំយកកូនទៅផ្ញើនៅបារាំងកូនខ្ញុំឥឡូវស្រាប់តែមានឈ្មោះនៅបារាំងទាំង3នាក់ខ្ញុំកូនខ្ញុំនៅសាក់សែលយកទៅផ្ញើគេនៅរងអញ្ចឹងគាត់ណាតំបន់សាក់សែលតំបន់គេហៅថាតំបន់ក្រុងថ្មីតំបន់គេធ្វើផ្ទះថ្មីបានតែគេថាទៅយកបង្ហូរទឹកសម្រាប់ពលរដ្ឋអគីភ័យនៅក្បែរនោះអញ្ចឹងពេលមានការព្រឹបគេចាប់អតយោនោះគឺបាញ់យកទៅប្រោះបាញ់យកទៅប្រោះអញ្ចឹងទេសូមរំលឹកដាស់តឿនទាំងផ្នែកឯកជនទាំងផ្នែករដ្ឋក៏ដូចជារដ្ឋកោទឹកដែលមានបំពង់ទៅមានតោបំពង់ចែកចាយដើម្បីជៀសវាងនៅការលំបាកហើយបើយ៉ាងហើយបំផុតត្រូវមានការសហការមួយឲ្យជាលក្ខរវាងសាលាក្រុងព្រំពេញនគរបាលក្រុងអគ្គស្នងការនគរបាលជាតិដើម្បីពិនិត្យមើលតំបន់ដែលត្រូវយកទឹកសម្រាប់យកទៅបាញ់ធ្វើនៅកន្លែងណាព្រោះការដែលយើងបើកឡាននោះមកមាត់ទន្លេឬទៅកន្លែងដទៃដើម្បីមានទឹកហ៎វាឆ្ងាយណាស់បើអញ្ចឹងគួរបើមិនតាន់បកើតបានអានេះទេគួរបកើតនៅគេហៅថា
ដំបន់យកទឹកដោយឡានបូមទឹកដោយឡានបាញ់ទឹកទៅកន្លែងណាប្រមាណកន្លែងទៅកន្លែងណាប្រមាណកន្លែងកន្លែងនេះមួយមួយអាចបំរើឲ្យឡានទឹកប្រមាណគ្រឿងដើម្បីទាញយកទឹកទៅបាញ់ឡាបើអញ្ចឹងទេដល់ចំណត់កន្លែងខ្លះទៅបូមយកពីទឹកឯងពីទន្លេឯងប៉ុន្តែកន្លែងខ្លះទៀតដូចឆ្ងាយតំបន់ខាងពូចតុកឯងតំបន់របស់ដល់នេះស្ទះចរាចរណ៍មកឲ្យមិនរួចទេអញ្ចឹងយើងអាចបង្ហូរទៅតំបន់ខាងពូចតុកទន្ទឹមនឹងការផ្គត់ផ្គង់ក៏ត្រូវមានថាណែពេលមានការតំបន់នេះជាតំបន់ដែលនគរបាលពលរដ្ឋអគីភ័យទៅទៅយកទឹកអញ្ចឹងត្រូវសហការលើរឿងនេះខាងនគរបាលជាតិត្រូវសហការជាមួយនឹងនគរសាលាក្រមជាមួយនឹងរដ្ឋកោទឹកដើម្បីធ្វើកិច្ចការងារមួយនេះបូកនឹងខេត្តកណ្ដាលផងដែរបូកខេត្តកណ្ដាលផងដែរខ្ញុំកណ្ដាលខ្ញុំបាននិយាយច្រើនហើយសូមអរគុណអរគុណដល់លោកយាយលោកតាថ្ងៃនេះបានមកចូលរួមអរគុណចំពោះក្មួយក្មួយឥសិតហើយអរគុណជាមួយនឹងមន្ត្រីទាំងឡាយដែលមកចូលរួមអរគុណចំពោះសម្ដេចបរិយាជនប្រសំគ្រប់ផងដែលបាននិមន្តចូលរួមនៅក្នុងឱកាសនេះអរគុណចំពោះអគ្គរដ្ឋទូតបារាំងជប៉ុនក៏ដូចជាបណ្ដាអគ្គរដ្ឋទូតហើយក៏សូមអរគុណផងដែរក្រុមហ៊ុនសាងសង់និងក្រុមហ៊ុនត្រួតពិនិត្យបច្ចេកទេសដែលមកពីសិង្ហបុរីផងហើយមកពីណែប្រាំងផងដែលបានធ្វើកិច្ចការដ៏ល្អហើយមានសុវត្ថិភាពមានគុណភាពខ្ពស់ព្រោះមានការដេញថ្លៃត្រឹមត្រូវហើយមានការត្រួតពិនិត្យបច្ចេកទេសអីច្បាស់លាស់ណាស់បោះឡាណាគឺក្រុមហ៊ុនម៉ូយ៉ាអេសៀលលីមីតិតមកពីណែប្រទេសសិង្ហបុរីកែរ៉ាទូសិង្ហបុរីមកនេះផងដែរអស់5ផ្ញើអរគុណថ្លែងការកោតសរសើរជាមួយក្រុមហ៊ុនសាងសង់នេះហើយមានក្រុមហ៊ុនណែសាហ្វែលមកពីប្រទេសបារាំងជាក្រុមហ៊ុនត្រួតពិនិត្យខាងបច្ចេកទេសហើយអរគុណជាមួយនឹងលោកយាយលោកតាញាតិយោបបងប្អូនប្រជាពលរដ្ឋដែលរស់នៅទីក្រុងភ្នំពេញដែលជនិតជាការផ្ដល់នូវការគ្រប់គ្រងការចូលរួមក្នុងការអភិវឌ្ឍរាជធានីភ្នំពេញនេះគ្មានការអភិវឌ្ឍណាមួយអាចធ្វើទៅកើតទេប្រសិនបើគ្មានការចូលរួមពីសំណាក់ប្រជាជនទាំងផ្លូវទាំងស្ពានទាំងស្អីក៏ដោយសួនច្បារក៏ដោយស្អីក៏ដោយតែងតែផ្ដល់នូវការគ្រប់គ្រងចំពោះកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនៃការដឹកនាំរបស់សាលាក្រុងរបស់សាលារាជធានីភ្នំពេញហើយក៏ផ្ដល់ការគ្រប់គ្រងផងដែរទៅលើការដឹកនាំរបស់ខ្ញុំគណៈក្រុមក្នុងតដាក់ជានាយករដ្ឋមន្ត្រីតាំងពីណាពីណៃមកតាំងពីណាពីណៃហើយសង្ឃឹមនឹងការទទួលបាននូវការគ្រប់គ្រងនេះជាបន្តទៀតណានៅថ្ងៃ28ខែកក្កដាឆ្នាំ2013កាលមុខនេះណាចាប់ឆ្នោតរួចហើយលេខរៀងទី4សញ្ញាទេវតាបាយផ្កានៅតដែលនឹងមែនយោវិការយោវេរិកានឹងយកទឹកប្រាំងយកទឹកប្រវត្តិមកឃោសនាបោះឆ្នោតទេមែនទេប៉ុន្តែបានជលញាញាបកការរីចម្រើននេះក៏ខ្ញុំកណាខ្ញុំបានរួមវិភាគទានក្នុងឋានៈជាអ្នកកាច់ចង្កូតនេះវាហើយការបោះឲ្យគណៈបព្វជិយនបានដល់ខ្ញុំកណាខ្ញុំប៉ុន្តែផលប្រយោជន៍គឺបានទៅញាតញោមបងប្អូនទាំងអស់ណាបើប្រទេសមានចលាចលដោយសម័យប៉ុលពតដោយសម័យសង្គ្រាមអញ្ចឹងនាំរេតរត់ទៅទៀតណាលោកយាយលោកតារត់ចោលវត្តទៅប្រសងរត់ចោលស្បង់ចពោអានៅរឿងពុតវាអញ្ចឹងណាអញ្ចឹងបោះឆ្នោតឲ្យគណៈបព្វជិជនបានមកដល់ខ្ញុំគណៈខ្ញុំប្រតែមានតម្លៃស្មើនឹងបោះឆ្នោតឲ្យខ្លួនឯងទេដើម្បីបានរក្សាសន្តិភាពរក្សាស្ថិរភាពនិងជំរុញការអភិវឌ្ឍជាបន្តទៀតនៅអ្វីដែលយើងបន្តបានធ្វើបានធ្វើហើយថ្ងៃនេះខ្ញុំប្រកាសខ្ញុំបាននាំមកសម្រាប់លោកយាយលោកតាចំនួន200នាក់ក្នុងម្នាក់ម្នាក់គណៈសម្ដុំណាអូនៅមានសម្ដុំពោមិនដែលអត់ទេណានៅមានចំណោពោទៀតនោះអូហើយតមកដល់ហើយគឺមិនដែលខានសំដោះប៊ីសលេចធម្មតាខ្ញុំទៅណាគាត់តែប្រសងឃើញមុខលោកយាយលោកតាឃើញមុខគឺថាទៅតែសុំអញ្ចឹងហ្មងព្រោះ
มูลหาวิงเยอะเลยดอยซาแต่ทรอบสมบ้านบ้านสมน้องบ่สมบ้านก็เกินสมได้ยังต่อจูบพวกคนแซดบ้านมาแล้วหลายแต่สมแต่จะเฉินสมรินปัวสังเกตต่อสมบ้านเรานั่งไปจ้างอาจารย์คณะกรรมการพุทธบริษัทวัดในรถแดงไซสกัดในรถสมจุฬาลงกรณ์บรรพตนักรบสนาสมทำได้หนึ่งลุงเตี้ยเมตตาช่วยสามซองสลาพุทธกะวิเชียรไล่สมได้เปิดซองกระเด็นเต็มวงจำนวนหมักน้องซองปีจ้อนเมตตาปีประตุกตุ่มห่มใส่สปรัมก้นผมบุญนี่จะกาบรรพตข้าพระพุทธเจ้าประเกณฑ์ตามสำนักในการสนาสมหายไอ้น้ำปลาสดชีวงนั่งโลกจมเตี้ยตะตัวสามซองนั่นคือท่าตรมเรียกว่านั่นก่อสร้างได้ยืนถือบนบัวเรียนในครองศาลาโกศลเรียนศาลาวิเชียรไล่ปัตย์ประซังก็มีวิทยาลัยแบบนี้ได้เรียนถึงทอพ้องเรียนครบไหนเรียนครบไหนก็บ้านดอลโกนนะครับไกลครับหายได้จังบูเรียนหรือก่อนเนี่ยได้จังบูเรียนดับใบบานเรียนสดตีปีไปเชียงปรัดภูมิบริษัทสระหนึ่งภูมิก่อนเรียนสังกัดเดรถคันเบนเชยสมกรบสนาสมถมได้เมตตาช่วยสร้างซ่องพลอยจะไม่ต้องจะใส่ได้บุยแส่ผมไว้ใบป้อนบูนร้อยห้าสมุยไม้ติดตั้งปุ่มเปิดไม้ราซาเปลือกไปจับบอลเบียนคาโคยคาเตอร์แต่งสร้งจูนตามสำนาเฮ้ยก็ไปจูนเตอร์สาราที่จีนีผมเป็นปราประเทศวิกาสารากร้องดาวใบสร้างสร้างไอ้ดำปากเจียวงดักนอนสร้างสร้างขังเลื้อไอ้ดำปลาสิจวงนั่งกรมกูซาร์บอกก็สร้างซ่องไอ้ขังเขาปราบพระแทบิกาตลาดกรงใจเคลียร์ได้อย่างปีนึงบางกาท่านเพิ่งกล่าวกรมตึ้งนั่งโอเคบ้านนั่งเกิดท่าไอ้ตะปากกาหายมาตุกเอาไม่มาเย่หายก็มันเอาปูมแน่มันตรำแต่มันไม่มาเย่คือมันเอาปูมไอ้ไม้บ้านไปเจอไอ้ลูกยีลูกตาปีไอ้เนี่ยกรมมันเนี่ยขนาดซ้อมมาดมเทวิกามาเมินเรียลกรมกายรัฐมาลอยเนี่ยขนมมาเนี่ยมาเนี่ยเทวิกามาเมินเรียลอยู่จนกากบาทกับห้องมาลอยเนี่ยขนมมาเนี่ยมาเนี่ยเทวิกามาเมินเรียลจูนซาซานหรือซักใบป้อนประมวยร้อยดับปรามเนี่ยขนมมาเนี่ยมาเนี่ยสะเพิ่งปีกบาทเป็นมาดามเทวิกาปรามเมื่อหาปรามป้อนเรียลวัดวิจิลอมวัดวัดเพลย์เตโก้ใจอัดเพลงยี่ปัดได้ไม่บื้อจะล้อมมอดเตอร์ปรามมือด้วยเอ้ยลูกครูนะครูใบร้อยสามสิบผมใบเนี้ยเข้ามาเนี้ยมาเนี้ยใบเมินดีจูนสลาประจำศึกษาประจุวงสกัดในรถเทวิกาห้าสิบเมินดีจูนสลาประจำศึกษาหรือใส่สระสกัดในรถเทวิกาห้าสิบเมินดีจูนวิทยาลัยจุฬาเปิดสกัดในรถเทวิกามาเรียนดีจูนมนดลสกปรกในรถเทวิกามาเรียนเดียวจูนสลาคันเมียนเจยเทวิกามาเรียนเดียวจูนกรมดอนไตรสมัยเทวิกามาเรียนเดียวหายเฉียบมุ้ยนังกาปักกะสมโพธดะเอาปราบเจียบลากาในโรงจะประพฤติกรรมตักสะอาดในรถจุ่มเฮียนตีมุ้ยเพียงประกาศนาเข้มส้มประเกินโปจะปวดสมได้ประเดี๋ยวคนประจำกรบองให้ดำลุ่มเตียวอาลงใส่นักบองโกนชุดรูปเจตังอ้อสมประกอบโดยพุทธโพแต่มุ่นประกาศอายุวันนะสกแกะไปแล้วกับใบเกลือกลายสมภารพุทธ